ខ្ញុំម្នាក់ដែលគ្រប់ក្រឹតវិន័យខ្ញុំធ្វើតាមក្រឹតវិន័យដែលពុទ្ធបានចែងប៉ុន្តែការទាំងអស់នោះខ្ញុំធ្វើមិនបានទេប៉ុន្តែដោយសារលោកគ្រូគង្វាលម្នាក់ហ្នឹងក៏បាននាំខ្ញុំក៏បាននិយាយអំពីព្រះបន្ទូលព្រះអង្គទៅឲ្យខ្ញុំជឿទៅលើព្រះគុណនៃអង្គព្រះយេស៊ូវគ្រីស្ទអញ្ចឹងនៅពេលដែលខ្ញុំបានជឿលើព្រះគុណផងព្រះអង្គធ្វើឲ្យខ្ញុំមានការរីកចម្រើនទាក់ទងមួយជំនឿខ្ញុំគិតថានៅពេលដែលខ្ញុំចាប់ដើមទទួលជឿព្រះអង្គខ្ញុំមានការរីកចម្រើនទាក់ទងមួយគ្រួសារទី1គ្រួសាររបស់ខ្ញុំកាត់បន្ថយមិនសូវមានការឈឺស្កាត់ហើយទី2បន្ទុកទាក់ទងជាមួយនឹងការងារផ្សេងៗដូចជាភាពខ្វល់ខ្វាយនៃជំងឺរោគានៅពេលដែលយើងមានបញ្ហាមានជំងឺរោគាយើងអត់ដែលទៅមើលគ្រូឬក៏មើលមុនគុំអានទេ គឺយើងគ្រាន់តែអធិដ្ឋានហើយយើងព្យាបាលដោយថ្នាំពេទ្យហើយយើងពឹងលើអំណាចចេស្តានៃព្រះគុណផងព្រះអង្គអញ្ចឹងហើយបានខ្ញុំគិតថាព្រះគុណគឺជាអ្វីដែលខ្ញុំបានទទួលដោយមិនគិតថ្លៃគឺជាអង្គព្រះយេស៊ូវគ្រីស្ទដល់ពេលកាលណាខ្ញុំមានព្រះយេស៊ូវគ្រីស្ទព្រះអង្គនឹងប្រទានពរឲ្យខ្ញុំរស់នៅដោយមានសុភមង្គលហើយរស់នៅដោយអំណររស់នៅមិនក្រោមការគ្រប់គ្រងរបស់វិញ្ញាណអារក្សសាតាំង។